បងនិយាយអាហ្នឹងឡាននេះគេបងតាកូម៉ាមែនអាតាកូម៉ាឯងអូនអត់ស្គាល់ឡានទេអូនហេខ្ញុំឃើញវាមានទ្រុងដឹកអានេះតាកូម៉ាម៉ាសដាអូនវ៉ាវម៉ាសដាចាអាហ្នឹងអាហ្នឹងស៊ីសាំងហីបងអាម៉ាសដាម៉ាសុតអូនអានេះម៉ាសិនធំណាម៉ាសិន3ចុចណាមកមើលមួយជុំមកអូនអូសិនមួយជុំអូនអើយណែកង់សបកកង់ថ្មីជ្រើងហ្មងអែមវ៉ាវណែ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 មើលសបកកង់តិចអឺអត់តន់សឹកទេណាមកត្រង់គេណាចង់ដឹកចង់អីក៏បានដែរណាបានច្រើននេះអឺអូន BT 50 2020អានេះមាន sensor មានអីទៀតណាអូទំនើបទៅណែណែមើលមួយជុំមើលមួយជុំឡានអូយ៉ាន់វិញយ៉ាន់ឈ្នន់ឈ្នន់ណែបងអែមមកអូនស្រួលចាស់ចាស់ជាន់ហ្នឹងហើយហ្នឹងហើយហើយណែមកមើលមុខអូអែមមែនទេចង្គៀងវ៉ាវម៉ៃអូនអូថ្មីហ៎បងយប់ឡើងភ្លើងភ្លឺអូភ្លើងភ្លឺខ្លាំងអូនព្រោះអីដាក់គុជហើយចេះជាមើលបងឆាយមើលមិនសុនវាមិនសិតណាអូវ៉ាវញាក់មកបាទជាតិហ៎អូនអើយមកគ្រឿងជាតិអែមម៉ាស៊ីនធំម៉ាស៊ីនប៉ុណ្ណាបងម៉ាស៊ីនហ៎ម៉ាស៊ីនប៉ុណ្ណាម៉េចអូម៉ាស៊ីន 3000cc ហូមអត់ម៉ាស៊ីន 3.0 អូនអាមិនសុតទេអូនញាក់មកអូនហើយជាពិសេសបើយើងចាស់ចាស់ហ្នឹងគាត់ស្រឡាញ់មកម៉ាស៊ីនវាថាមិនសុតបើកមកជិះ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 នេះស៊ីមួយតួឡានហ្មងបងអែមអូនជន់មកមិនឆ្ងាញ់អូនអើយតានីហ្មងអែមហ្មងមើលគ្រឿងនេះខ្ញុំមើលគ្រឿងក្នុងតិចមកមកអូនមកគ្រឿងក្នុងបងប្អូនអែមអូនអើយអែមហ្មងអូលឹបអូម៉ាស៊ីនកដោអូនអើយណែណែអូនឯងបើដបូលនេះឡាបងខ្មៅដូចស្ពតអានេះអូនអើយដូចលួច CS Sport ចឹងបងវ៉ាវអូនណែណែមើលក្រង់នេះមើលពូកស្បែកណែពូកស្បែកស្អីស្អីហើយកាមេរ៉ាគេក៏ច្បាស់ដែរអូនកាមេរ៉ាគេអូជាតិមកអូនអើយវ៉ាវអែមសែមមកអូនណាអានេះមាន Apple CarPlay មានអីមកចប់ហ្មងអូនកប់ស្រីតា50000គីឡូឯអូនអែមអូនឯងមើលក្លុកកលៀតតិចខ្ចីហ្មងអូនម៉ៃអែមមកគ្រឿងនេះគឺថាអែមហ្មងបាទចុំខាងក្រោយនេះក៏នៅថ្មីដែរបងអូនឯង50000គីឡូជាងហ្នឹងក៏ដែរមើលពុកស្បែកនេះណាឃើញទេចក់កដោបអូតូទៀតបាទស៊ីនអាហ្នឹងស៊ីនណាអត់កែរបស់នេះ 4x4 ប៉ុង2អូតូកាបីតាស់មាន sensor ហើយយ៉ាន់ស៊ីនយ៉ាន់ស៊ីនហើយសបកកង់ក៏ថ្មីដែរបងប្អូនអរគ្នាជាពិសេសបាទត្រឡោកភ្លើងអីនេះគឺមានទាំងអស់តែម្ដងបាទជាមួយនឹងកាសញ្ញោនេះស៊ីនទាំងអស់សម្រាប់រថយន្តមួយគ្រឿងនេះបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែស្វែងរករថយន្ត pick up មួយសុទ្ធម៉ាស៊ីនមួយសុទ្ធហើយម៉ាស៊ីនធំមួយគ្រឿងនេះគឺត្រូវម៉ាច់តែម្ដងបាទ Mazda BT 50ឆ្នាំ2020អាចវាយដូរក៏បានទិញដាច់ក៏បាន